16នៃខែឧសភារំលឹកពីវិញលោកកោបាលជាតិណាប្រវត្តិតិសឹងច្បាស់មនរពាតកាពីឥតឃ្លាតស្មោះជាតិខែមរាដល់6ឧសភាឆ្នាំ45ព្រះរាជចក្រិតក្រមដល់ច្បាប់អាញាណរក្សាសន្តិសុខសុវត្ថិភាពកម្ពុជាថែសន្តប់ធ្នប់សាធារណៈនិងសង្គមប្រតិបត្តិអនុវត្តងុំមុតធានាពលរដ្ឋកម្ពុជាសុខសានមនោរម្យសិទ្ធិសេរីភាពយកច្បាប់ជាធំគោលនយោបាយគុំគុំមានសវត្ថិភាពម៉ាំម៉ាត់ទន់ភ្លន់រស់រាយរាក់ទាក់មានលះបងស្មង់វិលីជីវិតណាស្មោះត្រង់ព្រះមហាក្សត្រសាសនាជាតិបេះដូងពុំឃ្លាតបំរើពលរដ្ឋអនុវត្តងមុតធានាពលរដ្ឋកម្ពុជាសុខសានមនោរម្យសិទ្ធិសេរីភាពយកច្បាប់ជាធំគោលនយោបាយគុំមានសវត្ថិភាពម៉ាត់ទន់ភ្លន់រស់រាយរាក់ទាក់ហ៊ានលះបង់ស្មង់វិលីជីវិតណាស្មោះត្រង់ព្រះមហាក្សត្រសាសនាជាតិបេះដូងពុំឃ្លាតបំរើពលរដ្ឋ